Amen. Saranam gacchami. Prayasanakum. Prayasanakum. Mui thom. Ti mui. Cham. Nam. Yung na tmatiu an. Vat ho. Chia ti pang. Tri ra lấp miên bày giang cư. Priya put muay, priya tho muay, priya song muay. Muay, lúc nét prot đau phụ chân ở phần bật lọ. Đòi cài vì cha chất tam tho vì nây, thảo tha priya put. Quỷ, tho vì nây biết phiên prot đau ra bó priya put. Thảo tha pra thọ. Bảy. Phụ chân để bàn sạm phía phiên pra đáy. Rập bóp pra phôn. Thái buộc pra nị bạch lọ. Sạm pra thọ vì nây. Thảo tha pra sọng. Trái sạm cung sạm rách đáy sạch thị. Sạch thị miền nây tha ca chứa rước chấm nưa. Biến buồn giang cư. Mỗi cam nét sật thị. Cà chữ. Cứ bàn đó là một phương lọ nàng cọ. Phê vì phạm cà sật thị. Cà chữ phò này cầm. Bấy cam mà sạ. Cà ta sật thị. Cà chữ tha. Ông phương đẹp xuân thua hơi. Chia ông phương bọc xuân anh ta mà giang. Buồn tạp tha cà ta. Phô thị sật thị. Cả chưa dịch đầy trả đăng rập bóp ra thật thả cột. Thú ấy. Lấy tâm mà chăm phê rương bà phút một thanh. Bà phút chưa mà núc. Bà phút mần mến chỉ tê phá đá. Chưa lấy. Bà phút mần mến chỉ tê phá đá. Mần mến phrung. Mần mến ạ mần nụ tê. Nè. Đại lục phô thả. Lục nét. Nè, lục nè, kiện lục nè. Mình mẹ niêm mặt kho thế nè. Lục nè, pro đầy. Phụ chân ai pra phật lọ. Đòi cài về cha chất tam kho về nây hai tha pra phật. Nè, chấm kiện lục nè. Lục nè nâng kiện vật đầy. Tam kho về nây. Ta phụ chân tặng lại nâng hai tha pra phật. Nếu bà phút khăn ông tí ní, lúc chân là dì ông phí bà khôl. Cứ tha bò rốt mà nè, để bàn trả đăng nơi chắc tà ra rìa sạch. Trả đăng sắp cực miên cừu nà đo. Bò rốt lúc phí bà phút. Lúc bàn thầm đánh thô ọt sai tà phàm chân nằm. Bà phút mà mên chìa, อติเตมุ่ยได้เกี่ยวกับแต่เมียนชั่วหายคาประพุทธประพุทธใจมันดังยินเลยนะแบบนี้นะบ้องกาที่มันตอนบางครั้งที่พุทธใบดาระบ้าบ้องปนิยมไอ้ประบาสไรสะทุตเนี่ยประเมียดาสไรมหามิจิบ้องนักสังนักเกอไอ้กับบาลบัตเท่า ได้สักกะยังหายกับบัลลปะได้สักกะหายพระองค์โกนสนัยสักเสียบุกพระองค์เมียนมเหสีที่ไปดามเมียนประเดี๋ยวต้มตีเมียนบดเรเมียนบริจบดเรียคนพระองค์เมียนประจุน ดับประมวยน้ำเมียนพระมเหสีการในโพธิสัตว์ดาวประจุนมาไพ่ประมวลเจงนู่ดาวบานตรัสดังประจุนสามสะพรามเนี่ยแต่เมียนเยี่ยมท่าประพุทธนู่นคือตรัมตรัสดังนั่นตรัมตรัสดังนั่นนะแต่เมียนเยี่ยมท่าประพุทธคือตรัมไงแต่บ่อองตรัสดังจำปีบ่อองตรัสดังมากคือบ่อองเชี่ยประพุทธ
สำนักก็ดอมบานในถ้าลูกตรัสดังพอได้พระองค์ไอ้ให้บานเสือประได้จนระสัยอ้อใต้สะพรามสนำพระองค์เป็นเพี้ยนเนื้อเปี๊ยไปจนกลมรูปไปสักนำนั่งสะพดนะเจอหรือยังติดภาษาสะพดนะติดอ่ะไม่ยังไม่อัดเองเออดาวลำปีพระองค์อ้อลำปีพระองค์เติมเมียนดำนางพระปฏิมาก่อที่ก่อสร้างพระปฏิมาก่อพระปฏิมาก่อที่รูปน้องพระองค์ใต้บันเลงพระนิจสัมนาด้วยนะมันถ่ายรูปน้องพระโพธิปรกดาวโพธิพระองค์ตรัสดังลายน้องพระแจ็คได้สำราบไปเจาะเทียดพระเทียดนั้นพระท้อวินัยเห็นไหมนั่งดำนางนั่งจะหาวัดเขาสร้างดำนางคือวัดโพดังพรามนี่พระเราเมื่อมาเพื่อตรงบางประดาสถานตกดำใบเกี่ยวไปอย่างเคสดาวทรัพย์ต่างหลายเนี่ยสไลกาบอนฟูสการะโบชีนามักกาพรอนิบัตโดยสับไงนั่งนั่งดังพรามนั่งเกี่ยวสร้างระบาดปกติเกี่ยวดำนางให้พร้อมโลกเรียนเปลี่ยนบัตรูปชาวน้อยแต่ในสอลเนียมทอเยอะเลยยังนี่ในสอลเนียมทอในสอลข้อวินัยสมัยแต่บองปูเชิงเทินในต้องอ้อในต้องอ้อแต่สอลปีเมื่อมีป้อนปฐมขันนะพระวินัยปีเมื่อมีป้อนปฐมขันพระอาภิธรรมบุญเมื่อปีป้อนปฐมขันรวมตั้งพระใบเมื่อบุญป้อนปฐมขันเนี่ยทำแบบในนั้นเชี่ยดำนางประพุทธเชี่ยดำนางประพุทธจังพรามนั้นเชี่ยดำนางยื่นนำมาสกาอ้อยเทียนอ้อยทูนนั่งพระฟาดมาคอนั่งประพุทธิเต็มนั่งประแจดได้ในเกศพระดัตชานนั่งไปประตูจมพุทธศาสนาหรือก็ไรระกฐีในพระองค์หายนั่งประทับมาคำเนี่ยนั่งดำนางเปรียกกอลประพุทธนั้นกอลนั้นกอลนั้นนั่งกอลนั้นในนี้นะในนี้จังเกยทางจังประพุทธนั้นเบียนรูปอ่ะเตียงรูปทอเตียงเรียบทอนั้นประพุทธในครั้งสมัยได้พระองค์บานตรัสดังการตรัสดังเกี่ยนเรียบทอใต้เรียงกายคือเจรูปทอฉันเบียนรูปทอพ้องเบียนเรียมทอพ้องนะตาบ้านนี่ยังเนี่ยแต่งรูปแต่งเลี้ยมเนี่ยแต่บางตราดังเดือดทอนั้นหาท่าประพุทธฉันประพุทธเป็นเมาด้วยเป็นใบไซเป็นยะด้วยคือเกียร์มนุษย์ปอนไซมนุษย์ไอมนุษย์นาข้าวของปีมนุษย์ทอมาละตราดังเดือดทอบ้านเกี่ยหาท่าประพุทธพระองค์มีเนียมประมาณเนียมตามพลายจัดได้จะเนียมวัดเขาดอกตาบานเนี่ยอะระหังสัมมาสัมพุทโธวิจิจารณสัมปันโนสุปตาโลกะวิตูอนุตตรา ปริสัทธานุสารเทสัทธาเทวนุสนังพุทโธแค่กวีเนี่ยจะเห็นความนั้นจะเห็นจะเห็นไอ้อดแจ้เลยเรียนไอ้อดแจ้เลยเนี่ยอดแจ้มองพี่อดจำอันไหนยันเต็งมาแจ้หายผลยังดอกนั่งอ่ะยังแปรเหมืออาหังพระองค์ชายจะไปแหลกแค่ไหนเนี่ยเตยขังว่าแรงใจพิรูไปเกล็ดเมียนขังพระองค์เท่เรียกแกตัวสามหะมันเมียนเท่เนี่ยบานเยี่ยมทาระหังครัวออกไปเลยออกเตรียมประโยคเสียนะกายประโยคหัวใจประโยคกรรมกายกรรมเวจาประกอบกายประกอบเวจาได้พระองค์ทรงสังสมมกตังปีปทอมจิรโหดในบานตรัดำนาใจดำนาจอดไปบานตรานั่นคือออกหมองออกประโยคคือพระองค์เมียนเชี่ยพุทธจริยาโดยเชี่ยพระพุทธองค์ฟิโบราณแม้โดยสามเวทีสามเวทองค์พระจอบ
ំណត់ផ្លាច្រើននៅមកញាក់ខ្លះទេហ្នឹងគឺថានៅជាប់ប្រយោគទេប្រពន្ធអស់ហើយអស់ទាំងកលេសអស់ទាំងប្រយោគសម្មាសម្ពុទ្ធោត្រាស់ដឹងប្រពៃដោយព្រះអង្គឯងគ្មានសេសសល់ហ្នឹងព្រះអង្គអត់មានគ្រូទេអត់មានអាចារ្យដឹកនាំព្រះអង្គទេទីដើមមានណាវិស្វាមិត្តគ្រូទៅលោកឧត្តកៈតបស់អាឡារៈតបស់តែនឹងមិនមែនធម៌ប្រពុតទេណាមែនធម៌ត្រាស់ដឹងណាមែនចតរារិយសច្ចណាអញ្ចឹងនៅពេលដែលព្រះអង្គត្រាស់ដឹងចតរារិយសច្ចគឺព្រះអង្គដូចអត់មានគ្រូព្រោះសួរតែព្រះអង្គត្រាស់ដឹងព្រះអង្គធ្វើសមាធិទេធ្វើទេយើងគិតតែប៉ុណ្ណេះចុះគិតថាយើងមើលតែប្រាស់បរិមាកររៀបចំដំណើរហ្នឹងដឹងព្រះអង្គធ្វើសមាធិបាត់ទៅហើយព្រះអង្គគង់ក្រោមដើមពោធិព្រឹក្សលើរតនបល្ល័ង្កបល្ល័ង្កពេជ្រវិជារៈបល្ល័ង្កកੰងបល្ល័ង្កពេជ្រជាវិចារៈនៃពេជ្រក្រោមដើមពោធិព្រឹក្សតម្កល់កាយទាំងឲ្យព្រះអង្គចម្រើននៅប្រាសអាណាបាណសតិកម្មដ្ឋានបានត្រាស់ដឹងជាប្រពុតបានចាញ់នៅមេរាជរាជសពគ្រប់ទាំងអស់គ្មានសេះសល់នេះអ្នកធ្វើអាណាបាណសតិធ្វើស្មីធ្វើបើកស្នែកធ្វើស្មីចាសមាធិស្មីចាអញ្ចឹងប្រពុតជាម្ចាស់លោកស្មីចាមិនព្រះអង្គបើកទេលោកស្មិចលោកចម្រើនផងខ្យល់ទាំងអស់ហ្នឹងណានិយាយតាមណាដូចនិយាយទៅតាមចម្រើនអញ្ចឹងហើយដល់ពេលចម្រើនទៅព្រះអង្គបានសម្ដែងរហូតដល់បញ្ចមគ្គានក៏ញ៉ាំនៅវិជា3ហៅពុទ្ធពេលនិវាសានសេវិជាចុតោវបតវិជាអាសវគ្គយវិជាព្រះអង្គបានវិជា3ពុទ្ធពេលនិវាសានសេវិជាបានន័យថាព្រះអង្គអាចរលឹកឃើញមានប្រាជ្ញាមានស្មារតីរលឹកឃើញនៅខណ្ឌបញ្ចកៈដែលអាស្រ័យហើយក្នុងការមុតអតីតជាតិព័ពកាប់ជាតិមុនព្រះអង្គកើតជាឯងមានលៀមថាមិនមានលបរកស៊ីថាមិនមានសតិកម្មមានប្រជិនមានធ្វើបុណ្យមានធ្វើបាបជាតិមុនមកមានមហេសីឬក៏កើតជាស្អីកើតជាទរុអីកើតជាស្អីទេវតាឯព្រមព្រះអង្គលោកដឹងទាំងអស់4ម៉ោងបាត់ធម្មជាតិទី2ចុតោបបតវជាព្រះអង្គមានប្រាជ្ញាបានឃើញចុតេប្រេសន្តិសត្វឆ្លាប់នឹងកើតដោយកុសលអកុសលនៅក្នុងភព3យើងគឺថាក្រៅអំពីខ្លួនព្រះអង្គនៅព្រះអង្គលោកឃើញទាំងអស់ក្នុងចក្រវាលណានាមកពីណាមកកើតនេះឲ្យឆ្លាប់ទៅកើតឯណាព្រះអង្គទាំងអស់អាសវៈកយវជាដល់ពេលចុងក្រោយយើងហាំងចុងលោកបានត្រាស់ដឹងលោកកតរៈធរក៏ជាទីអស់ទៅនៃអាសវៈឃើញនៅចក្រារិយបច្ចនេះឯងមាននាមថាវិជ្ជាចរណៈសម្បណ្ណោយល់ទេចា៎លោកបរិបូរដោយវិជ្ជានឹងចរណៈការប្រព្រឹត្តណាបងមាននាមអញ្ចឹងណាបងមាននាមអញ្ចឹងដល់អំណាចគុណធម៌ឲ្យឈ្មោះអស់សុគតោដំណើរល្អទៅកាន់សន្តិភាពមិនមានដែលថាព្រះអង្គលំមុនតាណាក៏វាចិត្តសុខសប្បាយចិត្តទទួលតាមពីព្រះអង្គទាំងរិទ្ធិធានទៅរលកសង្គមមានរឿងរ៉ាវទេទេសនាក៏សុខសកោដែររហូតដល់ធ្វើដំណើរទៅកាន់សន្តិភាពស្រួលមកទៅលោកតវិទូត្រាស់ដឹងស្រ័យលោកសង្ខារលោកសត្វផលោកអកាសលោកលោកឃើញទាំងអស់នេះដែលអកាសលោកមួយគឺថាទេវតានៅតាណានរុនៅតាណាព្រែតនៅតាណាសូរចាយនៅតាណាដេរិឆានៅតាណាភពទាំងអស់ក្នុងភពទាំងអស់ក្រៅចក្រវាលក្នុងចក្រវាលក្រៅព្រះអង្គលោកទាំងអស់លោកឃើញទាំងអស់មានសល់ច្បាស់លោកមានលៀមអញ្ចឹងមានទៅតាមចំណេះមានទៅតាមចំណេះរហូតដល់ភពវាព្រះអង្គជាចៅនៅភពនឹងយើងចេះប្រែអស់ហើយណានេះគាត់ទៅត្រូលឯបានតាបានតាបានដឹងទៅឃើញថានាម10កាលឡើងក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអនុត្តរ
សម្មាសម្ពុទ្ធប្រាជ្ញាដែលត្រាស់ដឹងរបីឥតមានគុណជាតិដតីណាឧត្តមប្រសើរជាងអត់មានគឺថាព្រះអង្គលើសគេហ្មងព្រះអង្គលើសគេនឹងមានដំដប់នឹងកើតនៅក្នុងសម័យរបស់ព្រះអង្គបានត្រាស់ដឹងតែនឹងប្រពុតយល់ណាស់ហ្នឹងគាត់នៅអញ្ចឹងប្រពុតមានទាំងនាមធម៌ទាំងរូបធម៌អញ្ចឹងព្រះអង្គមានរូបធម៌ដូចលោកយាយលោកតាអញ្ចឹងយើងបើសិនជាបានកើតជាប្រពុតមិននឹងគេសប្បាយប៉ុណ្ណាទេមែនទេអញ្ចឹងនេះសប្បាយហ៎អាត្មាប្រហែលជាសប្បាយមែនទេសប្បាយបានជួបមែនមែនពិតពិតណាទាំងរូបធម៌ឥឡូវហ្នឹងយើងកើតជួបបានត្រឹមតែប្រខោណាបានជួបសាសនាទេសប្បាយប៉ុណ្ណឹងដែរចុះតម្រាំបានជួបប្រពុតផងផងហ្មងយល់តើជាវគ្គកលីទៅវិញក៏មិនដឹងគឺថាការបានកើតជាប្រពុតនឹងមិនងាយទេជាការក្រណាស់ជាការលំបាកណាស់យើងនៅសល់តែម្អងទៀតទេគឺប្រះព្រះអាមេត្រីខំធ្វើណាយានបើទៅនៅពីនស្ទាន់ពេលនឹងនេះចាំប្រះព្រះអាមេត្រីក៏បានដែរនៅម្អងទៀតឃើញកាលបានប្រះចំណាំមើលទៅចំណាំថាបើមនុស្សអាយុដល់80,000ឆ្នាំបានស្លាប់បានជួបហើយមនុស្សយើងអាយុដល់80,000ឆ្នាំបានស្លាប់ណាដល់ហ្នឹងប្រសិទ្ធអាមេត្រីបានប្រាស់ហើយអញ្ចឹងសពថ្ងៃនេះកំពុងដល់80ទៅអញ្ចឹងអត់ទាន់បានជួបទេតើមនុស្សអាយុ80,000ឆ្នាំបានជួបអញ្ចឹងខដែលនាំឲ្យជួបប្រពុតហ្នឹងគឺអីនេះខហ្នឹងយល់ទេចា៎នេះនាំគ្នារៀននាំនេះសូត្រនាំនេះប្រតិបត្តិហ្នឹងហើយដែលនាំឲ្យជួបប្រពុតហើយបើសិនជាចិត្តនឹងកាលឡើងហើយអរវល់នឹងធរនឹងអាកាំងសិលធឿទានចម្រើនកម្មដ្ឋានអប់រំចិត្តនមស្ការអីទេមុខជាឆ្ងាយចាកអំពីប្រពុតហើយឆ្ងាយតាំងពីបច្ចុប្បន្នទៅហើយលះហើយមិនអាចជួបប្រសិទ្ធអាមិត្រីបានងាយងាយទេដូច្នេះយើងធំទៅអ្នកប្រពុតនៅមួយអង្គទៀតណាយើងបានជួបឥឡូវយើងជួបតែបទធរជួបធម្មវិន័យចំណាយប្រខណាប្រខប្រខនគឺពាក្យព្រានបដៅហ្នឹងហើយបានទេចឹងណាប្រខលោកចៃជា២ណាព្រែប្រខមួយព្រែថាពាក្យព្រានបដៅប្រខមួយព្រែថាស្រត្រង់ស័កនេះធម្មៈមានន័យ២ប្រខព្រែថាពាក្យព្រានបដៅបានន័យថាប្រខដែលព្រះអង្គសម្ដែងចេញទៅមានវិន័យមានប្រសពមានអបធម្មដូចខ្ញុំកណាស្មារតីបានតពីមិនថា80,000ធម្មខណ្ឌព្រួយមកមានតែ3ម៉ាត់ទេសពបាបាសាករណังកុសលសោបសម្បទាសច្ចតបរិយត្តបណังអេតាំងពុទ្ធានសាសនា3ម៉ាត់គត់សពបាបាសាករណังបានន័យថាថាមិនឲ្យធ្វើនៅអំពើបាបទាំងពួងកិរិយាមិនធ្វើនៅអំពើបាបទាំងពួងមួយហ្នឹងវិន័យហើយ21,000ធម្មខណ្ឌព្រួយមកមួយម៉ាត់ទី2កុសលសោបសម្បទាកិរិយាបំពេញកុសលដល់ព្រមស្មើនឹងពាក្យ21,000ធម្មខណ្ឌប្រសូតសច្ចតបរិយោតបណังកិរិយាញ៉ាំងចិត្តឲ្យស្អាតផលផងស្មើនឹងពាក្យព្រានបដៅ42,000បឋមខណ្ឌអញ្ចឹងសាសនានឹងបឋមនឹងមានច្រើនតែព្រួយមក3ម៉ាត់អាបានអញ្ចឹងដល់រៀនទេទី1កុំធ្វើបាបអញ្ចឹងទេទី2ប្រឹងធ្វើបុណ្យទី3ត្រូវដកខាត់ចិត្តឲ្យស្អាតនឹងប្រធមប្រែតពាក្យព្រានបដៅចាប្រខមមួយទៀតប្រែថាត្រត្រង់នឹងត្រត្រង់សំដៅយកកុសលាកុសលហើយសំដៅយកកុសលធម៌ណាអត់យកទេអកុសលធម៌អត់យកយកតែកុសលធម៌ទេត្រត្រង់ស័ព្ទមិនអោយធ្លាក់ចុះទៅក្នុងទីធៀបគឺនរោបែតអសរកាយទេរថាអាចចុះមកលោកហៅអកុសលាធម្មាកុសលាធម្មាអាភិកតាធម្មាណាអាភិកតាក៏ធម៌
កុសលាកុធោអកុសលាកុធោខុសគ្នាអកុសលាធោព្រះអង្គសម្ដែងធោគឺសម្ដៅយកការលះបង់យល់ទេបហាតបកិច្ចនេះបហាតបកិច្ចលោកសម្ដែងដោយយល់ទៅលើឲ្យយើងលះបង់បានហៅថាបធោនេះមេត្រាហ្នឹងកុសលាធោមានធោដែលបុគ្គលក៏បីចម្រើនកាមវចរៈកុសលរូបវចរៈកុសលអរូបវចរៈកុសលលោកុត្តរៈកុសលនេះធម៌តែត្រូវទ្រង់សັດមិនឲ្យធ្លាក់ចុះទៅកាន់ទីទៀតតបតាន់នេះហ៎អបតាន់នេះអញ្ចឹងសពថ្ងៃហ្នឹងមានធម៌ក្នុងខ្លួននៅមាននៅហ៎អីឥឡូវហ្នឹងត្រៃសណគមទី1ពុទ្ធទី2ពធរទី3ព្រះសង្ឃប្រសងបានន័យថាដល់លោកទៀតហើយលោកអ្នកប្រណិប័តល្អតាមធម៌វិន័យហើយដឹកនាំគេឯងឲ្យត្រាស់ដឹងធម៌ចំពោះនេះព្រះអង្គហ្នឹងទេណានេះត្រូវណាប្រសងប្រសងត្រូវណានឹងសត្វតែប្រសងប្រសងទាំងអស់នេះនិយាយតាមធ្វើបន់បានបន់ច្រើនណានឹងត្រៃណគមរបស់លោកយាយលោកតាហើយអបស្រននេះចឹងហើយខាងប្រសងមានប្រសងទី3សឹមទេហើយខ្លួនឯងប្រសងលែងសឹមទី3សឹមឯងអស់ហើយណាមានមានមានណែដូចគ្នាណាតែយើងម្នាក់ឯងបកគលទេទី3សឹមប្រសងវិញណាប្រសងប្រសងមានន័យថាម៉េចមានន័យ2ណាយល់ណាក្រុមមានន័យថាអ្នកសម្លាប់អ្នកសម្លាប់មានន័យថាក្រុមមានន័យ2អ្នកសម្លាប់អ្នកទីកោះរំលើងនៅកិលេសរាគៈទោសៈមហៈលោកអ្នកប្រណិប័តទីកោះរំលើងនៅរាគៈទោសៈមហៈនឹងឯងហៅថាព្រះសង្ឃតបតាន់ណាអញ្ចឹងលោកអ្នកប្រណិប័តនៅសិលសមាធិបញ្ញាសង្រួមកាយវិចាចិត្តនៅក្នុងសិលរបស់ព្រះអង្គញាងឈាននៃការឡើងហើយចម្រើននិព្វានានេះឯងហៅថាព្រះសង្ឃនេះហ្នឹងព្រះសង្ឃពាក្យហ្នឹងដែរប្រតិថាគុណលោកពូថាតថាគុណមិនមែនហៅព្រះសង្ឃព្រោះហេតុតែគ្នាប៉ុណ្ណេះគ្នាប៉ុណ្ណោះព្រោះជាពោព្រះសង្ឃចេញចោលអត់ដូចនេះលោកសម្ដៅលោកដាស់ទៀនឲ្យប្រសងកាន់ធម៌ប្រសងប្រសងប្រែថាក្រុមពួកប្រសងសម្រាប់ធ្វើកម្មនេះសម្រាប់ធ្វើកម្មណាអញ្ចឹងកម្មប្រសងមាន5ពួកចតុ4បញ្ចៈ5ទេសៈ10វិសតិ20អន្តរេកវិសតិ20ឡើងទៅប្រសងមាន5ក្រុមសម្រាប់ធ្វើកម្មនេះប្រសងប្រែថាក្រុមប្រែក្រុមសម្រាប់ធ្វើកម្មប្រែថាសម្រាប់អ្នកជីកផ្សេងវិញនេះប្រសង4អង្គធ្វើកម្មបានអស់ក្នុងសាសនាហ្នឹងវាលែងតែណាកថាកម្មមួយធ្វើមិនតើឧបសម្បទាកម្មអភិនកម្មធ្វើមិនកើតធ្វើអីបានអស់តាមតែឧបសតកម្មធ្វើបានហើយបវរណកម្ម5អង្គមិនធ្វើបានហើយដល់ប្រសង5អង្គធ្វើកម្មបានទាំងអស់វាលែងតែឧបសម្បទាកម្មហើយអភិនកម្មដល់ប្រសងមានចំនួន10អង្គធ្វើបានទាំងអស់វាលែងតែអភិនកម្មដល់ប្រសង20អង្គធ្វើកម្មបានទាំងអស់ដល់លើសពី20បានទាំងអស់ដល់បានអីចឹងនេះដូចយើងមុនលោកឆាន់មុនប្រសងប្រមាណអង្គ4អង្គណាឬក៏យើងទៅអត់ទឹះអំពីសងក្នុងចំណោម4អង្គមុនតមងគុណតំណាងសងមកវាសង្កទានឲ្យលោកយកទៅចែកនេះឆាន់ទេនឹងប្រសងសម្រាប់ធ្វើកម្ម
นี่ยยังเธอบนเธอเตียนยังไม่ฟองนั่งฟังกรรมไม่แต่ส่วนฟองเติมเมียนพอใบเซอร์สมาธิปัญญาตาบ้านได้ยังลูกโซท่าใหม่จะกระสังโซปะเล็กฟันเน่าเทะกระเบ็ดเต้าซาบกระสังผู้ประสังเกศาวิยะในประดมเมียนเพื่อนลูกฟองในบ้านรอให้ไอ้จู่ปริปันนาวปรมัดฟังให้เงี้ยยะปริปันนาวปรมัดไม่ตรัสดังในประนับเพียงสามไม่ใช่ปริปันนาวปรมัดดาวสามไม่จิกรรมตัวดาวสมัยจิกรรมสารสมาธิปัญญาแค่นี้นี่เราปรมัดทอใบกวาดประซองเหนือกวาดประพุทธเหนือกวาดประทอเหนือกวาดประซองเหนือกวาดอะไรนอคะแนนแจ๋บาดได้คะแนนประลองจัวไปแต่ว่าได้ไอ้เรื่องนั้นไตรสนะกุมเมียนไห้